ចូលមើលអត់ដែរចូលនៅ Facebook ខ្ញុំអត់ទិញមកអត់ដែរចាំមើលដែរតែបត់មានខ្ញុំអត់មានហ្នឹងអត់មានតែទីខាងវីដេអូទាំងចឹងឡោកចូលមកយោអត់ទីសែវីដេអូស្រាប់អីហ្នឹងអាសាមុនលេងទីណាសែហឺងមកចូលអីសិតធ្វើកែអីឡោកចោលទាំងអ្នកសែហ្នឹងវាមកហើយសែហ្នឹងសែហឺងយ៉ាងចឹងខ្ញុំមើលខ្ញុំមើលដែរខ្ញុំចង់មើលអីចឹងដល់បើលេច Yeah.